អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រី Hey Visual YouTuber ល្បីឈ្មោះប្រើពេលត្រឹម1ឆ្នាំសម្រាប់ក្តីសុបិនគ្រប់យ៉ាងគួរឲ្យសរសើរទស្សនិកជនភាគច្រើនជាពិសេសយុវវ័យច្បាស់ជាស្គាល់ Hey Visual ដែលលោកគឺជា YouTuber វ័យក្មេងនិងសម្បូរដោយប្រជាប្រិយភាពមួយរូបកន្លងមកហេងវិសាច្រើនតែផលិតវីដេអូបែបកំប្លុកកំប្លែងសប្បាយៗដើម្បីតម្រូវតាមចិត្តអ្នកគាំទ្ររបស់ខ្លួននិងឆ្លៀតបញ្ជ្រាបគំនិតអប់រំខ្លះៗដោយឡែកក្នុងវីដេអូថ្មីរបស់ YouTuber រូបសង្ហាខាងលើនេះធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលព្រមទាំងក៏សរសើរពីភាពជោគជ័យរបស់គេយ៉ាងខ្លាំងក្នុងរយៈពេលត្រឹមតែ1ឆ្នាំហេងវិសាសម្រេចគោលដៅធំធំក្នុងជីវិតដោយរូបគេបានទិញផ្ទះឡាននិងបើកហាងផ្ទាល់ខ្លួនថែមទៀតលើកពីនេះក្នុងវីដេអូដដែលហេងវិសាលបានទិញកាដូបន្តងខ្សែកពេជ្រតម្លៃរហូតដល់ $6,600 សម្រាប់អ្នកម្ដាយជាទីស្រឡាញ់ធ្វើឲ្យគាត់ពិតជារំភើបចិត្តយ៉ាងខ្លាំងចាមិត្តយុវវ័យជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយលោកហេងវិសាលដែលលោកគឺជា YouTuber ខ្មែរយើងមួយរូបមានការស្រឡាញ់និងចូលចិត្តជាច្រើនពីសំណាក់មហាជនដោយលោកមិនត្រឹមតែមានរូបរាងស្រស់សង្ហានោះទេថែមទាំងមានភាពកំប្លុកកំប្លែងចេះបង្កើតវីដេអូធ្វើឲ្យអ្នកមើលហើយគឺពិតជាសើចនិងស្រស់ស្រាយតាមហើយលោកក៏ជាមនុស្សម្នាក់ដែលកំពុងតែជោគជ័យខ្លាំងនៅលើការងាររបស់លោកដោយបច្ចុប្បន្នលោកបានទិញផ្ទះទិញឡាននិងបានបើកហាងផ្ទាល់ខ្លួនថែមទៀតផងហើយលោកក៏ជាកូនប្រុសដ៏កតញ្ញូមួយរូបដោយបានទិញកាដូជូនអ្នកម្ដាយយ៉ាងមានតម្លៃជាទីបំផុតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា